សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាសូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាលោកនាងស្ដាប់ជាទីមេត្រីសេចក្តីរាយការណ៍តាក់ទងទៅនឹងការបើកព្រំដែនឡើងវិញអាជ្ញាធរខេត្តបន្ទាយមានជ័យឲ្យដឹងថាអាជ្ញាធរថៃអនុញ្ញាតឲ្យអាជីវករខ្មែរចូលទៅលក់ដូរនៅឯផ្សាររងឃ្លឿឡើងវិញចាប់ពីថ្ងៃទី15ខែកក្កដាខាងមុខនេះទៅប៉ុន្តែត្រូវអនុវត្តតាមបែបបទមួយចំនួនដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ Covid-19 អភិបាលរងខេត្តបន្ទាយមានជ័យលោកងៅមេងជ្រួនត្រូវបានកាសែតក្នុងស្រុកដកស្រង់សម្ដីកាលពីថ្ងៃទី10ខែកក្កដាម្សិលមិញថាពលរដ្ឋខ្មែរត្រូវពាក់ម៉ាស់ឲ្យបានជាប់ជាប្រចាំនិងមានការវាស់កម្ដៅជាមុនទើបអនុញ្ញាតឲ្យធ្វើដំណើរឆ្លងកាត់តាមច្រកព្រំដែនចំពោះអាជីវករនៅផ្សាររងឃ្លឿវិញគឺត្រូវចូលតាមផ្លូវកំណត់និងពេលវេលាជាក់លាក់ព្រមទាំងអនុញ្ញាតឲ្យស្ថិតនៅក្នុងបរិវេណរបស់ខ្លួនប៉ុណ្ណោះលោកងៅមេងជ្រួនបន្ថែមទៀតថាចំពោះម្ចាស់តូបទំនិញមុននឹងចាក់ចេញពីផ្សារត្រូវពិនិត្យនិងបិទប្រព័ន្ធភ្លើងឲ្យបានត្រឹមត្រូវដើម្បីជៀសវាងអគ្គិសនីឆាបឆេះហើយប្រសិនបើប្រព្រឹត្តល្មើសនឹងបទបញ្ជាទាំងនេះភ្នាក់ងារប្រចាំការនឹងបញ្ឈប់សកម្មភាពចេញចូលទៅក្នុងផ្សារអភិបាលរងខេត្តបន្ទាយមានជ័យឲ្យដឹងថាអាជ្ញាធរថៃអនុញ្ញាតឲ្យរថយន្តដឹកទំនិញចេញចូលបាន50គ្រឿងក្នុងមួយថ្ងៃហើយក្នុងរថយន្តនីមួយៗមានមនុស្ស2នាក់ប៉ុណ្ណោះគឺអ្នកបើកបរម្នាក់និងព្រូឡានម្នាក់អ្នកបើកបររថយន្តនិងអ្នករួមដំណើរត្រូវបង្ហាញឯកសារចេញចូលប្រទេសថៃលិខិតបញ្ជាក់ពីទំនិញនិងបញ្ជាក់ពីកន្លែងចំណតព្រមទាំងទីតាំងបញ្ជូនទំនិញឲ្យបានជាក់លាក់ចាលោកនាងជាទីមេត្រីតកតងទៅនឹងសេចក្តីរាយការណ៍អំពីផលប៉ះពាល់ជំវិញការបិទព្រំដែននេះដែរបន្តិចទៀតនេះលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ពិស្ដារជំវិញការត្អូញត្អែររបស់ពលរដ្ឋមួយចំនួននៅខេត្តបន្ទាយមានជ័យថាជីវភាពពួកគេកាន់តែក្រលំបាកបន្ទាប់ពីអាជ្ញាធរកម្ពុជាថៃបិទច្រកព្រំដែនចាសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពិស្ដារនៅពេលបន្តិចទៀតចាសូមអរគុណចលនានាងជាទីមេត្រីសេចក្តីរាយការណ៍តាក់ទងទៅនឹងបញ្ហាកម្មការនីរោងចក្រកាត់ដេរវិញម្ដងក្រុមកម្មកររោងចក្រ Violet ស្ថិតនៅខណ្ឌសែនសុខរាជធានីភ្នំពេញទាមទារឲ្យអាជ្ញាធរពន្យាការដោះស្រាយករណីវិវាទការងារក្រោយពេលថៅកែប្រកាសបិទរោងចក្រកាលពីថ្ងៃទី10ខែកក្កដាម្សិលមិញដោយមិនព្រមទូទាត់ប្រាក់សំណងសហួយជំងឺចិត្តនិងប្រាក់ជូនដំណឹងដល់ពួកគេកម្មការនីម្នាក់គឺលោកស្រីច័ន្ទម៉ាលីយ៉ាប្រាប់អាស៊ីសេរីថាថៅកែបានលួចដឹកសម្ភារៈចេញពីរោងចក្រក្នុងអំឡុងពេលព្យួរការងារកម្មករកាលពីខែឧសភានិងខែមិថុនាលុះដល់ថ្ងៃកំណត់ចូលធ្វើការវិញនៅថ្ងៃទី1ខែកក្កដាថៅកែប្រកាសថារោងចក្រខ្សែធន់មិនអាចដំណើរការបានហើយទូទាត់ប្រាក់អត្ថប្រយោជន៍បិទរោងចក្រឲ្យកម្មករតែ3ចំណុចមិនត្រឹមត្រូវតាមច្បាប់ការងារចំនួន5ចំណុចទើបក្រុមកម្មករតវ៉ាលោកស្រីឲ្យដឹងថាកម្មករសរុបជាង1300នាក់មិនបានជួបជុំគ្នាតវ៉ានៅខាងមុខរោងចក្រទេដោយសារតែគ្មានសម្ភារៈនៅក្នុងរោងចក្រព្រោះថៅកែបានលួចដឹកចេញអស់ហើយដូច្នេះក្រុមកម្មករបានពឹងពាក់សហព័ន្ធសហជីពកម្ពុជានិងមេធាវីរបស់អង្គការសង្ត្រាល់ដើម្បីជួយផ្នែកច្បាប់និងធ្វើជាតំណាងឲ្យកម្មករកម្មការនីដដែលប្រាប់ថាមន្ត្រីក្រសួងការងារធ្លាប់បានកោះហៅតំណាងកម្មករនិងសហជីពចូលចរចានៅក្រសួងច្រើនលើកច្រើនសារហើយតែគ្មានដំណោះស្រាយទេលោកស្រីប្រាប់ថាបើនៅតែបន្តគ្មានដំណោះស្រាយទៀតក្រុមកម្មករនឹងធ្វើញត្តិដាក់តាមស្ថាប័ននានាដើម្បីសុំអន្តរាគមន៍កម្មករអះអាងថាថៅកែរោងចក្រ Violet គឺជាជនជាតិចិនរកស៊ីជាមួយជនជាតិម៉ាឡេស៊ីតែក្រុមកម្មករមិនស្គាល់ម៉ាកផលិតនិងមិនដឹងទំនិញទាំងអស់ដឹកនាំចេញទៅប្រទេសណាខ្លះនោះទេជុំវិញវិវាទការងារនេះអាស៊ីសេរីមិនអាចសុំការបញ្ជាក់ពីខាងភាគីថៅកែរោងចក្រ Violet និងអ្នកនាំពាក្យក្រសួងការងារទទួលបន្ទុកដោះស្រាយបាតកម្មកោតកម្មគ្រប់មុខសញ្ញាលោកទេសរុក្ខផលបានទេនៅថ្ងៃទី10ខែកក្កដាម្សិលមិញពាក់ព័ន្ធទៅនឹងវិវាទការងារនេះក្រសួងការងារបានប្រមានប្តឹងរំលាយសហព័ន្ធសហជីពកម្ពុជារបស់អ្នកស្រីយ៉ាងសុភ័ណ្ឌដោយក្រសួងចោទអ្នកស្រីថាបានញុះញង់ឲ្យកម្មករតវ៉ាប្រឆាំងនឹងការបិទរោងចក្រ Violet ប៉ុន្តែអ្នកស្រីយ៉ាងសុភ័ណ្ឌបដិសេធការចោទប្រកាន់នេះខណៈក្រុមកម្មករអះអាងថាការតវ៉ានេះគឺដើម្បីទាមទារផលប្រយោជន៍ស្របតាមច្បាប់ការងារចំនួន5ចំណុចនៅពេលរោងចក្របិទទ្វារដោយមិនមានការញុះញង់ពីមេសហជីពណាមួយនោះឡើយ
ចាលោកនាងជាទីមេត្រីសេចក្តីរាយការណ៍តាក់ទងទៅនឹងបញ្ហាវិវាទដីធ្លីវិញម្ដងប្រជាពលរដ្ឋមកពីភូមិប៉ាតឡាងឃុំក្រាំងលាវស្រុករលាផ្អៀខេត្តកំពង់ឆ្នាំងបានដាក់ញត្តិទៅក្រសួងដែនដីដើម្បីសុំអន្តរាគមន៍បញ្ហាជម្លោះដីធ្លីជាមួយទ័ពអាកាសខេត្តកំពង់ឆ្នាំងតំណាងពលរដ្ឋលោកស្រីអ៊ុងលំអាយុ50ឆ្នាំអះអាងថាទ័ពអាកាសខេត្តកំពង់ឆ្នាំងបានសាងសង់របងព្រលានយន្តហោះបានប្រមាណជាង 80% ហើយដោយបានរំលោភចូលដីផ្ទះរបស់ប្រជាពលរដ្ឋចំនួន150គ្រួសារនិងដីស្រែពលរដ្ឋចំនួន200គ្រួសារលោកស្រីបន្ថែមថាប្រសិនបើទ័ពអាកាសធ្វើរបងបាន 100% នោះគឺពលរដ្ឋដែលកំពុងរស់នៅជុំវិញតំបន់ព្រលានយន្តហោះទាំងអស់ប្រមាណជាង300គ្រួសារនឹងមិនអាចចេញចូលតាមផ្លូវលំដែលមានស្រាប់ដើម្បីប្រមូលផលពីដីចម្ការរបស់ពួកគាត់បានឡើយលោកស្រីប្រាប់ថាពលរដ្ឋទាមទារឲ្យក្រសួងដែនដីអន្តរាគមន៍កុំឲ្យមានការរុះរើផ្ទះប្រជាពលរដ្ឋនិងសុំឲ្យក្រសួងដែនដីជ្រៀលដីនិងចេញបានកម្មសិទ្ធិដល់ពួកគាត់ឲ្យបានឆាប់ខ្ញុំចង់ឲ្យរដ្ឋាភិបាលជួយអន្តរាគមន៍ដែលការសាងសង់របងត្រូវផ្អាកសិនទៅព្រោះដំណោះស្រាយវាអត់ទាន់បានអញ្ចឹងណាអូនចង់ឲ្យគាត់ដោះស្រាយរហ័សឲ្យប្រជាពលរដ្ឋថាវាបានបណ្ណាឲ្យប្រជាពលរដ្ឋបណ្ណាសម្រាប់រដ្ឋាភិបាលហើយជានៅឋានរបស់ប្រជាពលរដ្ឋហើយនឹងដីអាស្រ័យផលតាមសំណុំពរអញ្ចឹងឲ្យគាត់ឆាប់ជួយដោះស្រាយឲ្យប្រជាពលរដ្ឋផងព្រោះគាត់មានទុកកង្វល់គាត់អត់មានសប្បាយចិត្តទេក្រសួងដែនដីបានចេញមកទទួលញត្តិរបស់ប្រជាពលរដ្ឋហើយប្រាប់ថានឹងដោះស្រាយករណីនេះដោយផ្អែកលើឯកសារនិងភស្តុតាងពាក់ព័ន្ធនានាដែលប្រជាពលរដ្ឋមានអាស៊ីសេរីមិនអាចតាក់ទងណែនាំពាក្យក្រសួងការពារជាតិលោកឈុំសុជាតិដើម្បីបំភ្លឺករណីនេះបានទេនៅថ្ងៃទី10ខែកក្កដាម្សិលមិញផ្ទៃដីព្រលានយន្តហោះអន្តរជាតិថ្មីនៅខេត្តកំពង់ឆ្នាំងដែលនឹងត្រូវសាងសង់ក្នុងឆ្នាំ2030មានទំហំជាង 1,400 ហិកតាក្នុងនោះផ្ទៃដីចំនួន768ហិកតាគឺជាដីពលរដ្ឋកាន់កាប់និងអាស្រ័យផលជាក់ស្ដែងចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកអ្នកវិទ្យាសាស្ត្រខាងព្រៃឈើលើកឡើងថាករណីកើនឡើងនៃការបាត់បង់ព្រៃឈើនៅកម្ពុជាដែលមិនធ្លាប់មានពីមុនមកកើតមានឡើងស្របពេលដែលមានការរួមតូចទៅនៃលំហសង្គមស៊ីវិលនិងមានការកើនឡើងនៃអំពើគំរាមកំហែងនិងការធ្វើទុកបុកម្នេញមកលើក្រុមអ្នកស្ម័គ្រចិត្តរបស់បណ្ដាញសហគមន៍ព្រៃឡង់អ្នកវិទ្យាសាស្ត្ររូបនេះប្រមានថាកេរដំណែលព្រៃឈើនៅកម្ពុជាអាចនឹងត្រូវបាត់បង់យ៉ាងឆាប់រហ័សក្នុងរយៈពេលដ៏ខ្លីខាងមុខនេះប្រសិនបើគ្មានការបង្ក្រាបនិងការអនុវត្តច្បាប់ប្រកបដោយប្រសិទ្ធភាពព្រមទាំងការចូលរួមល្បាតព្រៃពីប្រជាពលរដ្ឋសហគមន៍នោះចាសសូមលោកនាងរងចាំស្ដាប់បទសម្ភាសន៍រវាងលោកមានរិទ្ធជាមួយអ្នកវិទ្យាសាស្ត្រខាងព្រៃឈើនិងជាសាស្ត្រាចារ្យនៃសាកលវិទ្យាល័យ Copenhagen នៃប្រទេសដាណឺម៉ាកជុំវិញបញ្ហាវិនាសកម្មព្រៃឈើនៅពេលបន្តិចទៀតនេះចលនានាងជាទីមេត្រីសេចក្តីរាយការណ៍តាក់ទងទៅនឹងបញ្ហាអប់រំវិញក្រសួងអប់រំយុវជននិងកីឡាប្រកាសថានឹងដាក់សំណើទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីសុំបើកដំណើរការសាលារៀនឡើងវិញនៅក្នុងខែសីហាខាងមុខនេះសង្គមស៊ីវិលសាទរចំពោះគម្រោងសំណើនេះប៉ុន្តែស្នើឲ្យរដ្ឋាភិបាលនិងក្រសួងអប់រំអនុវត្តវិធានការសុខភាពឲ្យបានខ្ពស់ដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 ចាប់ពីរដ្ឋធានី Washington លោកវ៉ែនសុមេតរាយការណ៍អំពីរឿងនេះអគ្គលេខាធិការនិងជាអ្នកនាំពាក្យក្រសួងអប់រំលោករស់សុវិចាប្រាប់អាស៊ីសេរីនៅថ្ងៃទី9កក្កដាថាសាលារៀននឹងត្រូវបើកឲ្យដំណើរការគឺជាសាលារៀនដែលមានស្តង់ដារសុវត្ថិភាពខ្ពស់និងត្រូវបំពេញតាមលក្ខខណ្ឌរបស់ក្រសួងលោកថាវិធានការដែលនឹងត្រូវដាក់ឲ្យនាយករដ្ឋមន្ត្រីសម្រេចដើម្បីបើកសាលាឡើងវិញនេះមានដូចជាគ្រឹះស្ថានសិក្សាត្រូវចុះកិច្ចសន្យាទទួលខុសត្រូវលើការអនុវត្តវិធានការសុវត្ថិភាពគ្រឹះស្ថានត្រូវអនុវត្តការអប់រំតាមគន្លងថ្មីរៀនក្នុងថ្នាក់ខ្លះនិងរៀនតាមអនឡាញខ្លះនិងតម្រូវឲ្យមានការធ្វើតេស្តពិនិត្យសុខភាពរោគមេរោគ COVID-19 សម្រាប់បុគ្គលិកអប់រំនិងសិស្សានុសិស្សក្រសួងអប់រំយុវជននិងកីឡានឹងចុះត្រួតពិនិត្យពីតម្លៃយ៉ាងម៉ឺងម៉ាត់លើការអនុវត្តរបស់គ្រឹះស្ថានសិក្សាផ្អែកតាមបទពិសោធន៍និងការវិភាគតម្លៃការអនុវត្តដំណាក់កាលទី1ទើបក្រសួងអប់រំយុវជននិងកីឡាអាចកំណត់បាននៅជំហានបន្តបន្ទាប់សម្រាប់ដំណាក់កាលទី2និងទី3ប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអ្នកស្រីអុកឆាយាវីស្វាគមន៍ចំពោះគម្រោងស្នើសុំបើកដំណើរការសាលារៀនឡើងវិញនេះអ្នកស្រីថាក្រសួងអប់រំត្រូវកំណត់អាទិភាពចំពោះសិស្សដែលរៀនថ្នាក់ទី9និងថ្នាក់ទី12ពីព្រោះជាឆ្នាំសិក្សាដែលត្រូវប្រឡងអត់ថា
អ្វីដែលសមាគមចង់បានថាឲ្យការសិក្សាចូលសិក្សាវិញដែរការដែលសិក្សានេះគឺត្រូវតែទូទាំងប្រទេសព្រោះអីសិក្សានុសិស្សដែលគាត់ប្រឡងបាក់ឌុបប្រឡងទីខ្លះគាត់មិនមែនតែសាលាមួយចំនួនណាគឺសាលាទូទាំងប្រទេសចំណែកនាយកប្រតិបត្តិអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យប្រាប់ថាលោកសាទរចំពោះគំនិតប្រួយផ្ដើមនេះតែលោកថារដ្ឋាភិបាលមិនអាចធ្វេសប្រហែសឡើយត្រូវតែអនុវត្តវិធានការការពារការឆ្លងជំងឺ Covid-19 ឲ្យមានប្រសិទ្ធភាពលោកបន្ថែមថាបើទោះជាកម្ពុជាមានអត្រាអ្នកឆ្លងជំងឺ Covid-19 តិចជាងគេបើប្រៀបធៀបទៅនឹងប្រទេសដទៃប៉ុន្តែពិភពលោកនៅមិនទាន់មានថ្នាំព្យាបាលអ្នកជំងឺ Covid-19 នេះនៅឡើយទេដូច្នេះការប្រឈមការឆ្លងជំងឺនេះនៅតែជាហានិភ័យខ្ពស់សម្រាប់ពលរដ្ឋកម្ពុជាយើងនៅតែមើលឃើញថាកម្រិតនៃការបារម្ភទៅលើហានិភ័យហ្នឹងក៏នៅក្នុងលក្ខខណ្ឌមួយឬក៏លក្ខណៈមួយដែលខ្ពស់ដែរប៉ុន្តែខ្ញុំយល់ថាក៏ជាការសាកល្បងមួយដែរភាសាថាសាលាដែលមានស្តង់ដារអនាម័យខ្ពស់ហ្នឹងខ្ញុំគិតថាអាចសម្ដៅទៅលើសាលាដែលដូចជាសាលារដ្ឋនិងសាលាឯកជនជាដើមកម្ពុជាមានសាលារៀនចំណេះទូទៅទាំងរដ្ឋនិងឯកជនសរុបជាង 14,000 កន្លែងនិងមានសិស្សចំនួនជាង 3 លាន 4 សែននាក់ចំណែកគ្រឹះស្ថានឧត្តមសិក្សារដ្ឋនិងឯកជនមានចំនួន 121 កន្លែងនិងមាននិស្សិតជាង 2 សែននាក់ខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានី Washington ចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសេចក្តីរាយការណ៍ពីខេត្តព្រះសីហនុវិញម្ដងតុលាការខេត្តព្រះសីហនុបានចោទប្រកាន់ជនជាតិចិន6នាក់ពីបទចាប់ឃុំឃាំងនិងបង្ខាំងមនុស្សដោយខុសច្បាប់តាមមាត្រា253នៃក្រមព្រហ្មទណ្ឌមន្ត្រីតុលាការអះអាងថាចៅក្រមនឹងបន្តនីតិវិធីស៊ើបសួរបន្តទៀតនៅថ្ងៃទី11ខែកក្កដានេះព្រះរាជអាជ្ញារងនឹងជាអ្នកនាំពាក្យតុលាការខេត្តព្រះសីហនុលោកលឹមប៊ុនហេងប្រាប់អាស៊ីសេរីថាតុលាការខេត្តព្រះសីហនុបានប្រើពេលវេលាចំនួន2ថ្ងៃហើយក្នុងការសាកសួរជនជាតិចិនចំនួន6នាក់ពាក់ព័ន្ធទៅនឹងការចាប់ចម្រិតទារប្រាក់មិនបានសម្រេចទៅលើជនជាតិចិនម្នាក់ទៀតកាលពីដើមខែកក្កដាកងរាជអាវុធហត្ថខេត្តព្រះសីហនុកាលពីថ្ងៃទី6ខែកក្កដាបានជួយសង្គ្រោះជនជាតិចិនម្នាក់ក្រោយពីបានចាប់ពង្រត់ដែលធ្វើឡើងដោយជនជាតិចិនមួយក្រុមមានគ្នា6នាក់នៅកំពង់ផែនៃខេត្តព្រះសីហនុប្រតិបត្តិការរុករកនេះបានធ្វើឡើងដោយមានការចូលរួមពីមន្ត្រីតុលាការខេត្តព្រះសីហនុនិងមន្ត្រីកងរាជអាវុធហត្ថប្រមាណ30នាក់ប្រដាប់ដោយកាំភ្លើងស្វ័យប្រវត្តិនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតស្វាគមន៍ចំពោះការចាប់ខ្លួនជនជាតិចិនទាំង6នាក់នេះប៉ុន្តែលោកស្នើឲ្យក្រុមសមត្ថកិច្ចរឹតបន្តឹងច្បាប់ឲ្យបានតឹងរ៉ឹងដើម្បីកុំឲ្យបទល្មើសចាប់ចម្រិតកើតមានឡើងសារជាថ្មីទៀតនៅក្នុងខេត្តព្រះសីហនុហើយជាសំណូមពរបន្ថែមគឺសូមឲ្យអាជ្ញាធរមានការចាត់វិធានការតឹងរ៉ឹងបំផុតចំពោះក្នុងការរក្សាសន្តិសុខសុវត្ថិភាពជូនប្រជាពលរដ្ឋហើយត្រូវតែពិនិត្យឲ្យបានច្បាស់លាស់ដែរចំពោះជនជាតិបានន័យថាចិនទាំងឡាយដែលមករស់នៅនឹងតើស្របច្បាប់ឬមិនស្របច្បាប់ហើយកុំឲ្យមានបទល្មើសនឹងកើតឡើងជាបន្តទៅទៀតនោះបាទករណីចាប់ចម្រិតទារប្រាក់បានកើតឡើងចំនួន2ករណីហើយក្នុងរយៈពេល2ខែកន្លងមកនេះកាលពីខែមិថុនាសមត្ថកិច្ចខេត្តព្រះសីហនុបានចាប់ខ្លួនជនជាតិចិនចំនួន4នាក់ក្រោយពីបានចាប់ជនរងគ្រោះដែលជាជនជាតិចិនដូចគ្នាម្នាក់យកទៅធ្វើទរណកម្មនៅក្នុងព្រៃនៅស្រុកស្ទឹងហៅខេត្តព្រះសីហនុដើម្បីចម្រិតទារប្រាក់ពីក្រុមគ្រួសារជនរងគ្រោះនៅប្រទេសចិនប្រមាណ$70,000តែមិនបានសម្រេចចលនានាងជាទីមេត្រីធនាគារពិភពលោកនិងអង្គការស្រាវជ្រាវអំពើហិង្សាខាងផ្លូវភេទកាលពីថ្ងៃទី9ខែកក្កដាបានប្រកាសប្រគល់ពានរង្វាន់ដល់មជ្ឈមណ្ឌលស្រាវជ្រាវសុខភាពប្រជាជនអង្គការខាណាដែលបានបង្កើតប្រព័ន្ធឆ្លើយតបដើម្បីទប់ស្កាត់អំពើហិង្សាលើស្ត្រីភេទនៅកម្ពុជាសេចក្តីថ្លែងការណ៍របស់ធនាគារពិភពលោកមិនបានបញ្ជាក់ពីទឹកប្រាក់ដែលផ្ដល់ឲ្យអង្គការខាណានោះទេប៉ុន្តែរង្វាន់នេះគឺជាកម្មវិធីរបស់ទីផ្សារអភិវឌ្ឍឆ្នាំ2020ដែលនឹងជួយបង្កលទ្ធភាពដល់ការស្រាវជ្រាវនៃអង្គការខាណាដែលបានបង្កើតបណ្ដាញជជែកគ្នាមួយតាមប្រព័ន្ធ WhatsApp ឈ្មោះថា Smart Girl Chatline ដើម្បីផ្ដល់សេវាគាំទ្រ24ម៉ោងដល់ស្ត្រីធ្វើការតាមឧស្សាហកម្មកំសាន្តនានាដែលប្រឈមទៅនឹងហានិភ័យខ្ពស់ក្នុងការងារនិងជាជនរងគ្រោះដោយអំពើហិង្សាប្រធានគ្រប់គ្រងនៃធនាគារពិភពលោកប្រចាំកម្ពុជាអ្នកស្រី Ingona Dobraja បញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍ថាសមភាព gender
គឺជាអត្ថប្រយោជន៍ខ្ពស់មួយសម្រាប់ធនាគារពិភពលោកប្រចាំនៅកម្ពុជាគម្រោងរបស់អង្គការខាណាគឺជាកិច្ចខិតខំដ៏មានសារៈសំខាន់មួយសម្រាប់ស្វែងរកមធ្យោបាយជួយឲ្យនារីនយោជកទាំងនោះមានសុវត្ថិភាពពិសេសអ្នកដែលប្រឈមទៅនឹងហានិភ័យខ្ពស់កម្មវិធីពានរង្វាន់ទីផ្សារអភិវឌ្ឍន៍ដែលទទួលបានការគាំទ្រហិរញ្ញវត្ថុពីធនាគារពិភពលោកនិងអង្គការស្រាវជ្រាវអំពើហិង្សាខាងផ្លូវភេទគឺជាព្រឹត្តិការណ៍ប្រកួតប្រជែងជាលក្ខណៈសកលធ្វើឡើងជារៀងរាល់ឆ្នាំសម្រាប់កម្មវិធីច្នៃប្រឌិតក្នុងការស្វែងរកដំណោះស្រាយជួយដល់បុគ្គលនិងសហគមន៍របស់ពួកគេក្នុងការទប់ស្កាត់និងឆ្លើយតបចំពោះអំពើហិង្សាផ្នែក Gender ក្នុងរយៈពេល4ឆ្នាំចុងក្រោយនេះធនាគារពិភពលោកនិងអង្គការ SVRI បានប្រគល់ពានរង្វាន់ទឹកប្រាក់ប្រមាណ$5 លានដល់គម្រោងស្រាវជ្រាវចំនួន50គម្រោងនៅតាមប្រទេសចំនួនជាង32ប្រទេសដែលមានប្រាក់ចំណូលទាបនិងមធ្យមចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីប្រជាពលរដ្ឋមួយចំនួននៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យមានជីវភាពក្រីក្រលំបាកកាន់តែខ្លាំងដោយសារតែគ្មានការងារធ្វើជាច្រើនខែមកហើយបណ្ដាលមកពីការរាតត្បាតនៃជំងឺ Covid-19 សប្តាហ៍ថ្ងៃអ្នកភូមិនាំគ្នាដើររើអ៊ិតចាយលក់យកប្រាក់ទិញអាហារហូបចុកព្រោះចាប់តាំងពីអាញាធរកម្ពុជានិងថៃបិទច្រកព្រំដែនប្រទេសទាំងពីរមកពួកគាត់គ្មានការងារធ្វើនិងបាត់បង់ប្រាក់ចំណូលចាលោកមួងណារ៉េតរាយការណ៍ពីជីវិតរស់នៅរបស់ប្រជាពលរដ្ឋខ្មែរនៅតំបន់ព្រំដែនខ្មែរថៃដូចតទៅប្រជាពលរដ្ឋម្នាក់រស់នៅភូមិព្រៃព្រិចសង្កាត់ប៉ោយប៉ែតលោកស្រីទួយមេតថ្លែងថាចាប់តាំងពីអាជ្ញាធរថៃបិទច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតកាលពីថ្ងៃទី23ខែមីនាកន្លងមកនោះជីវភាពគ្រួសាររបស់លោកស្រីកាន់តែដុនដាបជាបន្តបន្ទាប់ស្ត្រីវ័យ36ឆ្នាំរូបនេះបន្តថាគ្រួសារគាត់មានសមាជិកចំនួន7នាក់គឺមនុស្សធំ4នាក់និងកុមារតូច3នាក់គ្មានការងារធ្វើរកប្រាក់ចំណូលដោះស្រាយជីវភាពគ្រួសារនោះទេលោកស្រីបន្ថែមថាសប្តាហ៍ថ្ងៃលោកស្រីនឹងប្តីដើររើសអេតចាយយកទៅលក់យកប្រាក់ទិញស្បៀងអាហារហូបចុកដោយមួយយប់រើសអេតចាយលក់បានប្រាក់ប្រមាណ10000រៀលតែប៉ុណ្ណោះលោកស្រីបន្តទៀតថាប្រាក់10000រៀលនេះមិនគ្រប់គ្រាន់សម្រាប់ដោះស្រាយជីវភាពគ្រួសារនោះទេក៏ប៉ុន្តែគ្មានជំរើសផ្សេងអ្វីពីរបរនេះទើបបង្ខំឲ្យពួកគាត់នាំគ្នាដើររើសអេតចាយជារៀងរាល់យប់ដើម្បីបានប្រាក់ទិញអង្ករច្រកឆ្នាំងលោកស្រីបញ្ជាក់ថាដោយសារតែហូបអាហារមិនគ្រប់គ្រាន់បណ្ដាលឲ្យលោកស្រីធ្លាក់ខ្លួនឈឺធ្វើឲ្យមិនបានចេញទៅរើសអេតចាយ3ថ្ងៃមកហើយនិយាយរឿងបាក់និយាយចេញទៅតាមធំ5ហ្នឹងដើរកាយនៅស្អីទៀតដូចខែបចឹងតែសារទៅទៅឲ្យដុំពេញដៃហើយតាំងតែគេបាត់នឹងមកបាក់ហ្មងបាក់រហូតគឺការគេបាត់នឹងនៅលុយទៅទូចហ្នឹងអូឈឺអូស្លាប់ហើយតាំងនឹងមកអត់រហូតយកមកមានអីមើលទិញតាកូនត្រីកូនអីគេហ្នឹងមកថងគេ20បាតហើយជូនដើរសុំបន្លែសុំអីគេពងមិញដើរសុំបន្លែគេចិត្តខាងគេអត់មានថ្ងៃហ្នឹងច្រឡប់ខ្លាំងតកូនជូនពង3គ្រាប់31នាក់លោកស្រីបន្តថាអ្នករស់នៅតំបន់ព្រំដែនក្រុងប៉ោយប៉ែតរាប់រយគ្រួសារផ្សេងទៀតក៏មានជីវភាពលំបាកដោយលោកស្រីដែរហើយពួកគេនាំគ្នាដើររើសអេតចាយលក់យកប្រាក់ទិញស្បៀងអាហារហើយបានជួបលោកស្រីជារៀងរាល់យប់ដោយសារតែអត់ការងារធ្វើបណ្ដាលមកពីអាជ្ញាធរកម្ពុជានិងថៃបិទច្រកទ្វារព្រំដែនប្រទេសទាំងពីរលោកស្រីឲ្យដឹងទៀតថាបើទោះបីជាគ្រួសាររបស់លោកស្រីលំបាកយ៉ាងនេះក្តីក៏អាជ្ញាធរមិនបានដាក់ឈ្មោះលោកស្រីនៅក្នុងបញ្ជីជនក្រីក្រដើម្បីទទួលបានប្រាក់ឧបត្ថម្ភពីរដ្ឋាភិបាលនោះទេអត់ខ្លួនជឿយើងអត់ផងណាថេវដេកចិត្តថាឃ្លានណាប៉ុន្តែគ្មានអីហូបប្រធានភូមិខាងខ្ញុំនេះអត់ទេអត់គិតហ្មងឯខាងពួកខ្ញុំនេះគេមិនអោយណាចំណែកឯប្រជាពលរដ្ឋនៅភូមិព្រៃព្រិចម្នាក់ទៀតគឺលោកស្រីសៅធីរីថ្លែងថាគ្រួសារលោកស្រីមានគ្នា5នាក់នៅក្នុងនោះមនុស្សធំ2នាក់និងកុមារអាយុក្រោម13ឆ្នាំ3នាក់ក៏នាំគ្នាដើររើសអេតចាយលក់យកប្រាក់ដោះស្រាយជីវភាពគ្រួសារនេះដែរលោកស្រីបន្តថាលោកស្រីនិងប្តីបានកូនអាយុ6ឆ្នាំដើររើសអេតចាយតាមផ្លូវនៅក្រុងប៉ោយប៉ែតប្រមាណ2ខែមកហើយដោយរកប្រាក់ចំណូលពីរបរនេះបានប្រមាណ15000រៀលនៅក្នុងមួយថ្ងៃលោកស្រីប្រាប់ថាប្រាក់ប៉ុណ្ណេះលោកស្រីទិញអង្ករច្រកឆ្នាំងដើម្បីរស់ផងនិងបង់ថ្លៃជួលដីធ្វើជំរកស្នាក់នៅចំនួន30000រៀលក្នុងមួយខែផងដោយពុំមានប្រាក់ទិញចំណីឲ្យកូនហូបចុកនោះឡើយប
បាត់ទៅអត់ការងារធ្វើទាំងអស់គ្នាមិនដឹងថាទៅរកអីសិតនេះអត់ដើមរកស៊ីចាលំបាកទាំងអស់និយាយទៅដល់រើសចាយទាំងអស់គ្នាតាំងពីបាត់ថៃមកសត្វតែរើសចាយចាទាំងគេទាំងខ្ញុំទាំងអស់គ្នាមិនដឹងថាមានមុខរបរអីនិយាយទៅភាគច្រើនណាអូទេក្នុងស្រុកថៃមករើសចាយទាំងអស់គេឲ្យទៅសុំគេមិនឲ្យខ្ញុំជួលផ្ទះគេជួលដីគេនៅហ្នឹងគឺថាពួកខ្ញុំហាក់អាស្រ័យគេមិនឲ្យទេលោកស្រីបន្តថាកាលពីអាជ្ញាធរថៃមិនទាន់បិទច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតគ្រួសាររបស់លោកស្រីប្រកបរបរអូសរទេសនិងស៊ីឈ្នួលលីសែងផ្សាររងឃ្លឿប្រទេសថៃរកប្រាក់ចំណូលបានចន្លោះពី5ទៅ10ម៉ឺនរៀលនៅក្នុងមួយថ្ងៃហើយអាចដោះស្រាយជីវភាពគ្រួសារបានប្រសើរជាងសប្តាហ៍ថ្ងៃនេះស្ត្រីវ័យ30ប្លាយឆ្នាំរូបនេះឲ្យដឹងទៀតថាសប្តាហ៍ថ្ងៃនេះលោកស្រីភ័យខ្លាចដាច់ស្បៀងស្លាប់ពីព្រោះតែថ្ងៃខ្លះធ្លាក់ខ្លួនឈឺមិនអាចដើររើសចាយបាននោះទេក្រមប្រជាពលរដ្ឋទាំងនេះអះអាងថាចាប់តាំងពីមានវិបត្តិជំងឺ Covid-19 មកអាជ្ញាធរមូលដ្ឋានមិនដែលចែកអំណោយដល់ពួកគាត់ម្ដងណាឡើយជាពិសេសមេភូមិព្រៃព្រិចចែកអំណោយប្រកាន់បកពួកដោយជ្រើសរើសតែសាច់ញាតិរបស់ខ្លួនឯងឲ្យទទួលអំណោយបើទោះបីជាពួកគេមានជីវភាពធូរធារក៏ដោយចំណែកឯពួកគាត់វិញរកព្រឹកខ្វះល្ងាចអាជ្ញាធរមិនដែលចែកស្បៀងឲ្យនោះឡើយឆ្លើយតបទៅនឹងបញ្ហានេះមេភូមិព្រៃព្រិចអ្នកស្រីហុកលឿមទទួលស្គាល់ថាប្រជាពលរដ្ឋនៅភូមិដែលលោកស្រីគ្រប់គ្រងមានប្រមាណ500គ្រួសារពិតជាមានជីវភាពក្រីក្រដោយសារតែវិបត្តិជំងឺ Covid-19 ពិតប្រាកដមែនក៏ប៉ុន្តែលោកស្រីអះអាងថាកន្លងមកលោកស្រីនាំអំណោយពីសប្បុរសជនចែកជូនប្រជាពលរដ្ឋទាំងនោះដោយស្មើភាពគ្នាខ្លះបាននឹង2ដងខ្លះដែលគាត់ចាស់ជរាខ្លះក៏ក្មេងៗហ្នឹងក៏ខ្ញុំលេខឲ្យបានតែម្ដងអញ្ចឹងទៅនេះអើយនៅច្រើនណាស់ហើយបងប្អូនជាប្រិទ្ធជេទៅខឹងទៅថាខ្ញុំនឹងខ្វាក់ភ្នែកថាមិនក៏ថាបានដែរហើយបើរបបវាតិចហើយឲ្យខ្ញុំលេខទៅចែកមិនគ្រប់អាស៊ីសេរីមិនអាចតាក់ទងអភិបាលខេត្តបន្ទាយមានជ័យលោកអ៊ុំរិត្រីនិងប្រធានមន្ត្រីផែនការខេត្តនេះអ្នកស្រីព្រំស៊ីណាដើម្បីសូមអធិប្បាយជុំវិញបញ្ហានេះបាននៅឡើយទេកាលពីថ្ងៃទី8ខែកក្កដាដោយទូរស័ព្ទចូលជាច្រើនដងពុំមានអ្នកទទួលក៏ប៉ុន្តែអ្នកស្រីព្រំស៊ីណាធ្លាប់មានប្រសាសន៍ថាអ្នកស្រីស្រង់ឈ្មោះជនក្រីក្រដោយស្មើភាពគ្នាគ្រប់និន្នាការគណៈបកនយោបាយជាពិសេសស្ត្រីមេម៉ាយកុមារនិងជនចាស់ជរាជនពិការនិងអ្នកផ្ទុកជំងឺ AIDS ដែលសុទ្ធតែជាអ្នកដែលមានអត្ថិភាពជាងគេចាមានក្រុមតំណាងឃុំ3នាក់គេហៅថាគោបថមានមេឃុំនិងសមាជិក2នាក់ទៅអ្នកខាងតាមផ្លែតទៅសម្ភាសតាមគ្រួសារនីមួយៗជាក់ស្ដែងណាបងត្រូវតែជួបយ៉ាងម៉េចមាននីតិវិធីគេទៅសម្ភាសហើយយកមកប្រជុំម្ដងទៀតអញ្ចឹងណាបងអាស៊ីសេរីបានព្យាយាមតាក់ទងអ្នកនាំពាក្យក្រសួងផែនការលោកនុបកនវុឌ្ឍដើម្បីសូមអធិប្បាយជុំវិញបញ្ហានេះបន្ថែមទៀតក៏ប៉ុន្តែទូរស័ព្ទចូលជាច្រើនដងដែលពុំមានអ្នកទទួលធនាគារពិភពលោកព្យាករណ៍កាលពីពេលថ្មីនេះថាប្រជាពលរដ្ឋខ្មែរជិត2លាននាក់នឹងធ្លាក់ខ្លួនក្រដោយសារតែវិបត្តិជំងឺ Covid-19 ក្នុងឆ្នាំ2020នេះនឹងធ្វើឲ្យចំនួនអ្នកក្រីក្រនៅកម្ពុជានឹងកើនឡើងដល់ទៅជាង4លាននាក់ក្នុងចំណោមប្រជាពលរដ្ឋសរុបជាង15លាននាក់កាលពីថ្ងៃទី24ខែមិថុនាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសថារដ្ឋាភិបាលរបស់លោកគ្រោងចំណាយថវិកាប្រមាណ25លានដុល្លារអាមេរិកក្នុងមួយខែសម្រាប់ផ្ដល់ជូនប្រជាពលរដ្ឋក្រីក្រចំនួនជាង 560,000 គ្រួសារដោយការផ្ដល់ថវិកានេះគឺចាប់ពីចុងខែមិថុនាតទៅពលរដ្ឋនឹងទទួលបានថវិកាខុសៗគ្នាទៅតាមកម្រិតនៃភាពក្រីក្រនិងទីតាំងដែលពួកគាត់រស់នៅជាឧទាហរណ៍អ្នករស់នៅជនបទពួកគាត់អាចទទួលបានយ៉ាងតិចបំផុត$20អាមេរិកពួកគាត់អាចបានទាបបំផុត$30ក្នុងមួយខែប្រធានអង្គការដំឡាភិបកម្ពុជាលោកពេជ្រពិសីមានប្រសាសន៍ថាអំឡុងពេលនៃជំងឺ Covid-19 នេះប្រជាពលរដ្ឋត្រូវការស្បៀងអាហារជាចាំបាច់ដើម្បីបន្តជីវិតទៅមុខពីព្រោះពួកគាត់អត់ការងារធ្វើដូច្នេះអាជ្ញាធរគួរតែជ្រើសរើសជនក្រីក្រឲ្យមានភាពស្មើគ្នាលោកបញ្ជាក់ថាការជ្រើសរើសឈ្មោះអ្នកក្រដោយសប្តាហ៍ថ្ងៃនេះមិនទាន់គ្រប់គ្រាន់នៅឡើយទេពីព្រោះមានតែអាជ្ញាធរមូលដ្ឋានគណៈបកកណ្ដាលអំណាចដោយពុំមានអង្គការសង្គមស៊ីវិលក្រមយុវជនឯករាជ្យនិងព្រះសង្ឃដែលមិនប្រកាន់និន្នាការនយោបាយចូលរួមជ្រើសរើសនោះឡើយខ្ញុំបាទមួងណារ៉េត វិទ្យុអាស៊ីសេរីប្រធានាធិបតី Washington ព្រះនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីអ្នកវិទ្យាសាស្ត្រខាងព្រៃឈើលើកឡើងថាករណីកើនឡើងនៃការបាត់បង់ព្រៃឈើនៅកម្ពុជាមិនធ្លាប់មានពីមុនមកកើតមានឡើងស្របពេលដែលមានការរួមតូចទៅនៃលំហសង្គមស៊ីវិលនិងមានការកើនឡើងនៃអំពើគំរាមកំហែងនិងការធ្វើទុកបុកម្នេញមកលើក្រុមអ្នកស្ម័គ្រចិត្តរបស់បណ្ដាញសហគមន៍ព្រៃឡង់អ្នកវិទ្យាសាស្ត្ររូបនេះប្រមានថាកេរដំណែលព្រៃឈើនៅកម្ពុជាអាចនឹងបាត់បង់យ៉ាងឆាប់រហ័សក្នុងរយៈពេលដ៏ខ្លីខាងមុខនេះប្រសិនបើគ្មានការបង្ក្រាបនិងការអនុវត្តច្បាប់ប្រកបដោយប្រសិទ្ធភាព
រួមទាំងការចូលរួមល្បាតព្រៃពីប្រជាពលរដ្ឋសហគមន៍នោះចាជាបន្តទៅនេះសូមអញ្ជើញលោកនាងស្ដាប់បទសម្ភាសន៍រវាងលោកមានរិទ្ធជាមួយអ្នកវិទ្យាសាស្ត្រខាងព្រៃឈើនិងជាសាស្ត្រាចារ្យនៃសាកលវិទ្យាល័យ Copenhagen នៃប្រទេសដាណឺម៉ាកបណ្ឌិត Aida Theilat ជុំវិញបញ្ហាវិនាសកម្មព្រៃឈើដូចតទៅបាទសូមអ្នកស្រីសាស្ត្រាចារ្យជួយជម្រាបអំពីគោលបំណងពិតប្រាកដនៃការសរសេរលិខិតចំហជាលើកទី2នេះទៅកាន់ភាគីពាក់ព័ន្ធអំពីបញ្ហាកាប់បំផ្លាញព្រៃឈើដ៏សម្បើមនៅកម្ពុជានេះបាទ My main purpose is to make them aware of the data and how fast គោលបំណងចម្បងរបស់ខ្ញុំគឺដើម្បីឲ្យភាគីពាក់ព័ន្ធទាំងអស់ជ្រាបពីទិន្នន័យថាតើព្រៃឈើនៅកម្ពុជាវាបាត់បង់ទៅយ៉ាងឆាប់រហ័សដល់កម្រិតណានោះខ្ញុំគិតថាមិនមែនមានតែក្រសួងបរិស្ថាននិងដៃគូរបស់ក្រសួងនេះគឺអង្គការ USAID និងក្រុមហ៊ុន Tetra Tech ដែលជាក្រុមហ៊ុនវិស្វកម្មរបស់អាមេរិកកាំងប៉ុណ្ណោះទេដែលត្រូវដឹងអំពីរឿងរ៉ាវទាំងនេះក៏ប៉ុន្តែពលរដ្ឋខ្មែរទូទៅក៏មានសិទ្ធិដឹងឮអំពីស្ថានភាពព្រៃឈើនៅក្នុងប្រទេសរបស់ពួកគេដែរសម្រាប់រដ្ឋាភិបាលណាក៏ដោយដើម្បីធ្វើការសម្រេចចិត្តផ្អែកតាមចំណេះដឹងនិងភ័ស្តុតាងខ្ញុំគិតថានេះគឺជាប្រភេទទិន្នន័យដែលចាំបាច់ត្រូវមាននៅក្នុងដៃមួយវិញទៀតខ្ញុំក៏មិនទាន់ឃើញមានមនុស្សដទៃនៅប្រទេសកម្ពុជាបានផ្សព្វផ្សាយអំពីទិន្នន័យការកាប់បំផ្លាញព្រៃឈើទាំងនេះដែរប្រកបណាស់ខ្ញុំមានមិត្តភ័ក្តិនិងសហការីជាជនជាតិខ្មែរជាច្រើនដែរពួកគេតែងតែសួរនាំអំពីបញ្ហានេះដូច្នេះហើយក្នុងនាមជាអ្នកស្រាវជ្រាវខ្ញុំគិតថាវាគឺជាការងាររបស់ខ្ញុំដើម្បីឲ្យមនុស្សគ្រប់គ្នាដែលចាប់អារម្មណ៍អំពីរឿងនេះបានទទួលព័ត៌មានទិន្នន័យនិងការស្រាវជ្រាវចុងក្រោយពាក់ព័ន្ធនឹងបញ្ហាកាប់បំផ្លាញព្រៃឈើនេះគឺជាអ្វីដែលខ្ញុំកំពុងធ្វើហើយខ្ញុំសង្ឃឹមថាទិន្នន័យទាំងនេះនឹងត្រូវគេយកទៅប្រើប្រាស់យ៉ាងទូលំទូលាយដើម្បីធ្វើការសម្រេចចិត្តឲ្យបានត្រឹមត្រូវ So that is what I'm doing. I hope it'll be used well to take wise decisions. បាទតើអ្នកស្រីសាស្ត្រាចារ្យមានដែលធ្លាប់ទទួលបានការឆ្លើយតបផ្លូវការណាមួយពីសំណាក់ភាគីពាក់ព័ន្ធទាំងនោះដែរទេហើយថាតើពួកគេនឹងមានការព្រួយបារម្ភយ៉ាងម៉េចដែរបាទ I have had a dialogue with USAID and Tetra Tech after the first ខ្ញុំធ្លាប់មានកិច្ចសន្ទនាជាមួយនឹងអង្គការ USAID និងក្រុមហ៊ុន Tetra Tech បន្ទាប់ពីខ្ញុំបានសរសេរលិខិតចំហជាលើកទី1ក៏ប៉ុន្តែសម្រាប់លិខិតចំហជាលើកទី2នេះខ្ញុំនៅមិនទាន់ទទួលបានការឆ្លើយតបណាមួយនៅឡើយទេខ្ញុំគ្រាន់តែអាចនិយាយបានថាខ្ញុំបាននិយាយជាមួយអង្គការ USAID ហើយខ្ញុំក៏បាននិយាយជាមួយក្រសួងការបរទេសអាមេរិកកាំងដែរជារួមពួកគេមានការព្រួយបារម្ភខ្លាំងណាស់មិនត្រឹមតែពីរឿងកាប់បំផ្លាញព្រៃឈើប៉ុណ្ណោះទេក៏ប៉ុន្តែក៏រួមទាំងការយាយីការគំរាមកំហែងនិងការដាក់ទោសទណ្ឌបែបព្រហ្មទណ្ឌទៅលើជនជាតិដើមភាគតិចជាដើមខ្ញុំគិតថាទាំងអស់នេះហើយគឺជាអ្វីដែលម្ចាស់ជំនួយមានការព្រួយបារម្ភមែនទែនហើយថាពួកគេមិនអាចធ្វើមិនដឹងមិនឮចំពោះទង្វើយាយីទាំងនេះនោះទេខ្ញុំមិនបន្ទោសអង្គការ USAID ចំពោះការបាត់បង់ព្រៃឈើទាំងនេះទេក៏ប៉ុន្តែវាគឺជាការទទួលខុសត្រូវរបស់រដ្ឋាភិបាលកម្ពុជាតែម្ដងយ៉ាងណាខ្ញុំគិតថាអង្គការនេះគួរតែហ៊ាននិយាយអំពីទង្វើរំលោភបំពានសិទ្ធិរបស់សង្គមស៊ីវិលនិងពលរដ្ឋនៅតាមមូលដ្ឋានជាដើមបាទផ្អែកតាមការស្រាវជ្រាវនឹងទិន្នន័យពីផ្កាយរណបរបស់អឺរ៉ុបនិងសហរដ្ឋអាមេរិកអ្នកស្រីបានគូបញ្ជាក់ថាគិតចាប់ពីឆ្នាំ2000មកកម្ពុជាបានបាត់បង់គម្របព្រៃឈើដល់ទៅ 26% គឺស្មើនឹង2លាន3សែនហិកតានោះរីឯការកាប់បំផ្លាញព្រៃឈើនៅក្នុងតំបន់ព្រៃឡង់វិញក៏មានការកើនឡើងខ្លាំងនៅក្នុងឆ្នាំ2019ដែរគឺរហូតដល់ទៅ 7500 ហិកតា គឺកើនឡើង 73% បើប្រៀបធៀបទៅនឹងឆ្នាំ2018កន្លងទៅនិយាយស្រួលស្ដាប់ទៅក្នុង1ម៉ោងអ្នកស្រីថាទំហំនៃការបាត់បង់ព្រៃឈើនៅក្នុងតំបន់ព្រៃឡង់នោះគឺធំជាងតារាងបាល់ទាត់ទាំងមូលទៅទៀតតែការរកឃើញនេះបញ្ជាក់ឲ្យឃើញពីស្ថានភាពធ្ងន់ធ្ងរនៃវិនាសកម្មព្រៃឈើនៅកម្ពុជាដល់កម្រិតណាទៅបាទ I would say any figures that are above 1% loss are serious ចាស់ខ្ញុំអាចនិយាយបានថាកំណើននៃការកាប់បំផ្លាញព្រៃឈើលើសពីកម្រិត 1% ឡើងទៅគឺពិតជាធ្ងន់ធ្ងរណាស់កង្វល់ចម្បងរបស់ខ្ញុំចំពោះប្រទេសកម្ពុជាសម្រាប់រឿងរ៉ាវកាប់បំផ្លាញព្រៃឈើបែបនេះគឺថាតាមរយៈវិទ្យាសាស្ត្រយើងដឹងថានៅពេលណាដែលគេកាប់បំផ្លាញព្រៃឈើនៅក្នុងទ្រង់ទ្រីធំធេងបែបនេះ
កម្ដៅក៏ចេះតែកើនឡើងជាទូទៅកម្ដៅសម្រាប់តំបន់ខាងក្រៅព្រៃក្ដៅជាងខាងក្នុងព្រៃដល់ទៅ5អង្សាជាងនេះទៅទៀតនៅពេលដែលគេកាប់បំផ្លាញព្រៃឈើអស់វានឹងប៉ះពាល់ដល់អាកាសធាតុនៅក្នុងតំបន់មូលដ្ឋានយើងបានដឹងតាមរយៈការស្រាវជ្រាវមួយនៅឯព្រៃ Amazon ថានៅពេលដែលគេកាប់បំផ្លាញព្រៃឈើហេតុការណ៍នេះបណ្ដាលឲ្យមានភ្លៀងធ្លាក់តិចហើយរដូវក្តៅក៏ចេះតែអូសបន្លាយយូរនេះក៏ដោយសារតែព្រៃឈើជាអ្នកចូលរួមចំណែកបង្កើតឲ្យមានភ្លៀងដោយសារតែគ្មានការធ្វើសំយោគពីព្រៃធ្វើឲ្យការកកើតពពកត្រូវការពេលវេលាយូរហើយរដូវភ្លៀងធ្លាក់ក៏ពន្យាពេលខ្ញុំគិតថាពលរដ្ឋគ្រប់រូបនៅកម្ពុជាគួរតែព្រួយបារម្ភខ្លាំងពីការប្រែប្រួលអាកាសធាតុនេះកម្ពុជាអាចនឹងត្រូវប្រែក្លាយទៅជាផ្ទះឆាបដ៏ក្តៅមួយខ្ញុំមើលឃើញហើយអាចនិយាយបានថាព្រៃឡង់គឺជាម៉ាស៊ីនត្រជាក់ធំជាងគេបំផុតនៅកម្ពុជាព្រៃនោះហើយដែលធ្វើឲ្យពពកកើតឡើងនេះគឺជាអ្វីដែលធ្វើឲ្យអាកាសធាតុនៅតំបន់ទំនាបកណ្ដាលមានភាពត្រជាក់ដូច្នេះខ្ញុំបារម្ភពីលំនាំអាកាសធាតុនិងការប្រែប្រួលអាកាសធាតុព្រោះថាវាជាបញ្ហាដែលនឹងធ្វើឲ្យប៉ះពាល់មនុស្សគ្រប់គ្នានៅប្រទេសកម្ពុជា and I think that's when this issue is something which is going to affect everyone in Cambodia បាទអ្នកស្រីអាចប៉ាន់ស្មានបានទេថាជាមួយនឹងអត្រាកាប់បំផ្លាញព្រៃឈើនៅក្នុងល្បឿនដ៏លឿនដោយសប្តាហ៍ថ្ងៃនេះតើកម្ពុជាអាចនឹងបាត់បង់ព្រៃឈើអស់នាពេលណាទៅបាទហើយអ្នកស្រីមានសារអ្វីខ្លះជូនដល់រដ្ឋាភិបាលកម្ពុជា Yeah, but I think I can say if logging continues at the same rapid pace as now, and it seems to be very well organized. I believe all the ចាក់ខ្ញុំអាចនិយាយបានថាប្រសិនបើការកាប់បំផ្លាញព្រៃឈើនៅតែបន្តនៅក្នុងល្បឿនយ៉ាងលឿនដោយសពថ្ងៃនេះហើយវាហាក់ដូចជាកើតឡើងជាប្រព័ន្ធយ៉ាងដូចនេះខ្ញុំជឿជាក់ថារាល់ឈើហូបពាណិជ្ជកម្មធំៗទាំងអស់នឹងត្រូវបាត់បង់នៅក្នុងរយៈពេលតែប៉ុន្មានឆ្នាំដ៏ខ្លីខាងមុខនេះនេះក៏រាប់បញ្ចូលទាំងដើមច្បាស់ជ័រទាំងអស់ដែលទ្រទ្រង់ដល់ជីវភាពរបស់ពលរដ្ឋនៅតាមមូលដ្ឋានខ្ញុំគិតថាវាគឺជាស្ថានភាពគួរឲ្យសោកស្ដាយមែនទែនសម្រាប់ពលរដ្ឋនៅមូលដ្ឋាននិងសម្រាប់ប្រទេសកម្ពុជាទាំងមូលព្រោះថាព្រៃឈើទាំងអស់នេះអាចក្លាយជាគោលដៅអេកូទេសចរណ៍ដ៏ចម្បងសាររបស់ខ្ញុំជូនទៅរដ្ឋាភិបាលគឺថាអ្វីដែលយើងបានដឹងពីការស្រាវជ្រាវភាគច្រើននៃការការពារព្រៃឈើនៅតំបន់ត្រូពិចបានដោយចីរភាពគឺត្រូវមានការចូលរួមពីពលរដ្ឋនៅក្នុងមូលដ្ឋានចាដូចអ្វីដែលខ្ញុំបានសរសេរនៅក្នុងលិខិតចំហទី2របស់ខ្ញុំអញ្ចឹងការចាប់ផ្ដើមដ៏ល្អគឺត្រូវអនុញ្ញាតឲ្យបណ្ដាញសហគមន៍ព្រៃឡង់អាចចុះល្បាតព្រៃដោយដើមវិញបានពួកគេគឺជាអ្នកដែលធ្វើឲ្យព្រៃឈើនៅសេសសល់មកដល់សប្តាហ៍ថ្ងៃនេះនេះគឺជាអ្វីដែលការស្រាវជ្រាវប្រាប់ឲ្យយើងដឹងខ្ញុំអាចនិយាយបានថាកម្ពុជាស្ថិតចំកន្លែងដ៏ល្អជាក់លាក់មួយចូលរួមចំណែកដល់ការស្រាវជ្រាវបែបវិទ្យាសាស្ត្រប្រកបដោយគុណភាពតាមរយៈការប្រើបច្ចេកវិទ្យា remote sensingនិងរូបភាពពីផ្កាយរណបបំពេញបន្ថែមដោយទិន្នន័យទទួលបានពីពលរដ្ឋចុះល្បាតព្រៃខ្ញុំគិតថាព្រៃឈើនៅកម្ពុជាពិតជាមិនត្រឹមតែទាក់ទាញភ្ញៀវទេសចរប៉ុណ្ណោះទេក៏ប៉ុន្តែថែមទាំងអាចទាក់ទាញមូលនិធិសម្រាប់ការស្រាវជ្រាវដោយទាញយកប្រយោជន៍ពីអ្វីដែលខ្ញុំហៅថាអ្នកវិទ្យាសាស្ត្រពលរដ្ឋដែលជាពលរដ្ឋនៅក្នុងមូលដ្ឋានហើយអ្នកទាំងនោះស្គាល់ពីព្រៃឈើរបស់ពួកគេយ៉ាងច្បាស់ជាមួយនឹងបច្ចេកវិទ្យា remote sensing អ្នកនឹងមានឧបករណ៍ដ៏មានឥទ្ធិពលក្នុងការតាមដាននិងការពារព្រៃឈើខ្ញុំចង់ឃើញកម្ពុជាធ្វើជាប្រទេសឈានមុខគេគំរូមួយសម្រាប់ការស្រាវជ្រាវបែបនេះនៅក្នុងតំបន់ត្រូពិច you have a very powerful tool to both monitor and protect the forest. I would love to see Cambodia be the front of research on this topic. បាទសូមអរគុណបាទចាសសូមអរគុណចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីអំបញ្ញមិញនេះលោកនាងទើបបានស្ដាប់បទសម្ភាសន៍រវាងលោកមានរិទ្ធជាមួយអ្នកវិទ្យាសាស្ត្រខាងព្រៃឈើនិងជាសាស្ត្រាចារ្យនៃសាកលវិទ្យាល័យ Copenhagen នៃប្រទេសដាណឺម៉ាកបណ្ឌិត Aida Thailat ជុំវិញបញ្ហាវិនិស្សកម្មព្រៃឈើនៅកម្ពុជាចាសសូមអរគុណនាងជាទីមេត្រីសកម្មជនគណៈបកសង្គ្រោះជាតិដែលកំពុងរត់ភៀសខ្លួននិងពលករខ្មែរធ្វើការនៅប្រទេសថៃប្រមាណ200នាក់រៀបចំប្រារព្ធពិធីរំលឹកខួប4ឆ្នាំនៃឃាតកម្មបណ្ឌិតកែមលីរយៈពេល4ថ្ងៃជាប់គ្នាគឺពីថ្ងៃទី9ដល់ថ្ងៃទី12ខែកក្កដានៅតាមបណ្ដាខេត្តមួយចំនួននៅក្នុងប្រទេសថៃសកម្មជននិងពលករខ្មែរប្រាប់ថាការប្រារព្ធពិធីនេះគឺដើម្បីឧទ្ទិសកុសលជូនដល់វិញ្ញាណក្ខន្ធលោកបណ្ឌិតកែមលីដែលត្រូវឃាតករបាញ់សម្លាប់យ៉ាងឃោរឃៅ
សមាជិកចលនាយុវជនគណៈបកសង្គ្រោះជាតិប្រចាំខេត្តកំពង់ចាមលោករិនរតឲ្យដឹងថាលោកនឹងពលករខ្មែរប្រារព្ធពិធីនេះឡើងដើម្បីឲ្យកូនខ្មែរគ្រប់រូបចងចាំនៅវីរភាពរបស់បណ្ឌិតកែមលីដែលហ៊ានរិះគន់និងនិយាយការពិតពីបញ្ហាសង្គមខ្មែរមន្ត្រីរបស់គណៈបកសង្គ្រោះជាតិដែលរត់ភៀសខ្លួនមកស្រុកថៃហើយនឹងពលករដែលគាត់ចូលរួមនឹងរៀបចំពិធីរំលឹកលោកកែមលីនឹងគឺច្រើនគ្នាណាចាប់ពី200នាក់ឡើងទៅពីរូបពិធីនឹងគឺដាក់សម្ពាធទៅលើរដ្ឋាភិបាលដើម្បីទាមទាររោគយុត្តិធម៌ការបាញ់សម្លាប់លោកបណ្ឌិតកែមលីយ៉ាងអយុត្តិធម៌រហូតដល់ពេលនឹងអត់ទាន់មានពលឺយុត្តិធម៌សម្រាប់ក្រុមគ្រួសារគាត់ក្រុមសកម្មជនគណៈបកសង្គ្រោះជាតិនិងពលករខ្មែរនៅតែទាមទាររដ្ឋាភិបាលបង្ហាញភស្តុតាងយ៉ាងពិតប្រាកដនៃការបាញ់សម្លាប់លោកបណ្ឌិតកែមលីនិងចាប់ជនពាក់ព័ន្ធនៅក្នុងករណីឃាតកម្មដ៏កក្រើកមួយនេះយកមកកាត់ទោសតាមច្បាប់អ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមនិងជាអ្នកវិភាគនយោបាយដ៏មានប្រជាប្រិយភាពលោកបណ្ឌិតកែមលីត្រូវបានខ្មាន់កំភ្លើងបាញ់សម្លាប់នៅព្រឹកថ្ងៃទី10ខែកក្កដាឆ្នាំ2016នៅស្តាម៉ាតក្នុងស្ថានីយ៍លក់ប្រេងឥន្ធនៈកាល់តិចក្នុងក្រុងភ្នំពេញតាក់ទងទៅនឹងអំពើឃាតកម្មនេះតុលាការបានផ្តន្ទាទោសអឿតអាងដែលហៅខ្លួនឯងថាជួបសម្លាប់ឲ្យជាប់ពន្ធនាគារអស់មួយជីវិតប៉ុន្តែសាធារណជនយល់ថានេះមិនមែនជាយុត្តិធម៌ពិតប្រាកដឡើយចលនានាងជាទីមេត្រីក្រុមអ្នកគ្រប់គ្រងទំព័រ Facebook ផ្លូវការរបស់លោកបណ្ឌិតកែមលីប្រកាសបន្តផ្សព្វផ្សាយស្នាដៃលោកបណ្ឌិតដែលមានពីឆ្នាំ2012រហូតដល់ថ្ងៃដែលលោកបណ្ឌិតត្រូវបានឃាតករបាញ់សម្លាប់នៅក្នុងខែកក្កដាឆ្នាំ2016ទំព័រ Facebook ផ្លូវការនោះមានឈ្មោះជាភាសាអង់គ្លេសថាកែមលីដែលសរសេរថា KEMLEY ដែលមានសញ្ញាធីកពណ៌ខៀវជាសម្គាល់អាសយដ្ឋានពេញរបស់ទំព័រ Facebook នោះគឺ www.facebook.com/kamley-researchers-official ក្រុមអ្នកគោរពនឹងស្រឡាញ់លោកបណ្ឌិតកែមលីអះអាងថាពួកគាត់ទទួលបានការអនុញ្ញាតពីលោកស្រីប៊ូរចនាដែលជាភរិយាលោកបណ្ឌិតដើម្បីឲ្យជួយគ្រប់គ្រងទំព័រ Facebook នេះដោយសារលោកស្រីជាប់រវល់មើលថែរក្សាកូននិងទំនុកបម្រុងក្រុមគ្រួសារក្រុមគ្រប់គ្រងទំព័រ Facebook នេះបញ្ជាក់ថាឯកសារដែលលោកបណ្ឌិតកែមលីបានបន្សល់ទុកមានដូចជាឯកសារការងាររបស់លោកនិងកុំព្យូទ័រយួរដៃដែលផ្ទុកឯកសារជាច្រើនទៀតនៅក្នុងឧបករណ៍ផ្ទុកទិន្នន័យរបស់លោកបណ្ឌិតកែមលីត្រូវបានរៀបចំឯកសារយ៉ាងល្អតាមលំដាប់ឆ្នាំ2012រហូតដល់ឆ្នាំ2016ឯកសារទាំងនោះមានដូចជាការស្រាវជ្រាវរបស់អង្គការជាតិនិងអន្តរជាតិឯកសារវាយតម្លៃគម្រោងនានាឯកសារមេរៀនបង្រៀនឯកសារវិភាគឯកសារលក្ខន្តិកៈគណៈបកនយោបាយឯកសារផែនការការដឹកនាំប្រទេសរួមនឹងឯកសារមួយចំនួនទៀតចលនានាងកញ្ញាប្រិមម្នាក់ស្ដាប់ជាទីមេត្រីសេចក្តីរាយការណ៍តាក់ទងទៅនឹងបញ្ហារបស់សកម្មជនការពារព្រៃឈើវិញម្ដងភរិយាសកម្មជនការពារព្រៃឈើនៃខេត្តរតនគិរីអំពាវនាវរកយុត្តិធម៌ក្រោយពីប្តីរបស់លោកស្រីត្រូវបានគេព្រួតវាយនិងធ្វើបាបឲ្យរបួសដើម្បីគំរាមបង្ខំឲ្យដកពាក្យបណ្ដឹងពីតុលាការអំពាវនាវនេះធ្វើឡើងក្រោយពីនគរបាលខេត្តរតនគិរីហាក់មិនអើពើស៊ើបអង្កេតរកជនដៃដល់យកមកផ្ដន្ទាទោសតាមច្បាប់ចាប់ពីរដ្ឋធានី Washington អ្នកស្រីម៉ៅសុធានីរាយការណ៍ព័ត៌មាននេះភរិយាលោកឆាន់ផាឡាគឺលោកស្រីហាំស្លុងរស់នៅភូមិសមុទ្រក្រោមឃុំសេដាស្រុកលំផាត់ឲ្យដឹងនៅថ្ងៃទី9ខែកក្កដាថាប្តីរបស់លោកស្រីមានរបួសជាំពេញខ្លួនក្រំក្នុងដើរមិនរួចនិងកំពុងសម្រាប់ព្យាបាលជំងឺនៅមន្ទីរពេទ្យបង្អែកខេត្តរតនគិរីហើយថាអាចនឹងត្រូវបញ្ជូនទៅព្យាបាលនៅរាជធានីភ្នំពេញលោកស្រីថាគ្រួសាររបស់លោកស្រីក្រីក្រហើយកើតមានរឿងដូចនេះគឺជាបន្ទុកបន្ថែមទៀតរុញច្រានឲ្យជួបការលំបាកផ្នែកជីវភាពធ្ងន់ធ្ងរនិងគ្មានប្រាក់បង់ថ្លៃព្យាបាលចាគាត់នៅតែខត់កន្លែងដើមទ្រូងនឹងគាត់ចុករហូតនៅអត់រួចទេបើខ្ញុំអត់លើកអត់ចេះនៅទេលើកខ្លួនឯងអត់កើតទេតែខ្ញុំក៏ដូចថារងគ្រោះហើយខ្ញុំក៏អីក៏គ្មានគេដាក់ហូតអស់ហើយប្រយុទ្ធធម៌ខ្ញុំលោកគ្រូខ្ញុំតូនខ្ញុំឡើង3នាក់ហើយមានស្អីផងនេះ
ចាស្ត្រីជនជាតិដើមភាគតិចទំពួនរូបនេះបន្ថែមថាក្រោយពីកើតមានអំពើហិង្សានេះអាជ្ញាធរមូលដ្ឋានបានគម្រាមដកហូតដីស្រែគេដូនតា10ហិកតាហើយមានអ្នកភូមិខ្លះក៏បានទៅគាស់ផ្ទះរបស់លោកស្រីទៀតចំណែកនគរបាលខេត្តរតនគិរីវិញលោកស្រីថាมันបានចុះស៊ើបអង្កេតរកមុខអ្នកប្រព្រឹត្តអំពើហិង្សានោះទេប៉ុន្តែបែរជាពង្រាយកម្លាំងឃ្លាំមើលប្តីរបស់លោកស្រីដែលកំពុងព្យាបាលនៅក្នុងមន្ទីរពេទ្យទៅវិញដោយសារមរតកម៉ែខ្ញុំឲ្យគេដកហូតអស់ហើយនឹងផ្ទះឲ្យគេគោះអស់ហើយលោកឆនផល្លាគឺជាសកម្មជនការពារព្រៃឈើយ៉ាងសកម្មដែលហ៊ានចេញមុខប្តឹងបរិហាអាជ្ញាធរពាក់ព័ន្ធទៅតុលាការចំនួន7សំណុំរឿងពីបទអនុគ្រោះនាំឲ្យកើតមានបទល្មើសព្រៃឈើសាក់សីអះអាងថាលោកត្រូវបានក្រុមប្រជាប្រដ្ឋជាង100នាក់ដែលដឹកនាំដោយអាជ្ញាធរភូមិឃុំនិងអភិបាលស្រុកបានពួតគ្នាវិធ្វើបាបបង្ខំឲ្យលោកដកពាក្យបណ្ដឹងពីតុលាការចាស៊ីស្រីបានតាក់ទងអភិបាលស្រុកលំផាត់លោកនូថេដើម្បីសុំការបំភ្លឺអំពីរឿងនេះក៏ប៉ុន្តែលោកថាលោកមិនឆ្លើយតាមទូរស័ព្ទនោះទេបើចង់សួរព័ត៌មានអីមកទីស្នាក់ការខ្ញុំមកណាព្រោះខ្ញុំផ្ដល់ព័ត៌មានតាមទូរស័ព្ទអត់មានទេខ្ញុំទេការនេះទេណាមកអอฟហ្វិសខ្ញុំមកចំណែកឯស្នងការនគរបាលខេត្តរតនគិរីលោកយិនចំណានក៏មិនអាចសុំការបំភ្លឺបានដែរដោយលោកប្រាប់ថាកំពុងរវល់ប្រជុំតែទោះយ៉ាងណាលោកក្លាប់បដិសេធថាគ្មានអំពើហិង្សាលើសកម្មជនការពារព្រៃឈើនោះឡើយមានធ្វើទរណកម្មទៅលើប្រជាពលរដ្ឋធ្វើទរណកម្មទៅលើប្រជាពលរដ្ឋម្នាក់ដែលលោកស៊ូជាមិញគឺមិនមានទេហើយក៏បានមិនជួយធ្វើអន្តរាគមន៍នេះពិតជាមិនមានដែរចាទោះជាយ៉ាងណាអ្នកនាំពាក្យកងរាជអាវុធហត្ថទៅផ្ទៃប្រទេសលោកអេងហ៊ីថ្លែងថាប្រជាពលរដ្ឋរងគ្រោះអាចដាក់ពាក្យបណ្ដឹងមកកងរាជអាវុធហត្ថនៅមូលដ្ឋានដើម្បីឲ្យសមត្ថកិច្ចស៊ើបអង្កេតបញ្ហានេះលោកក៏បានបញ្ជាក់ថាមន្ត្រីអាវុធហត្ថនឹងមិនរើសអើងប្រជាពលរដ្ឋនោះទេខ្ញុំអត់មាននិយាយរឿងខាងនគរបាលអើពើទេតែខ្ញុំមើលទៅពាក្យបណ្ដឹងកាលណាពាក្យបណ្ដឹងទៅវាស្របទៅតាមនីតិវិធីស្របទៅវាមានបទល្មើសមែនអាហ្នឹងគេចាត់ការទៅតាមមន្ត្រីសម្របសម្រួលសមាគមអាត់ហុកខេត្តរតនគិរីលោកដិនខាន់នីបញ្ជាក់ថាទំនុំរឿងអំពើហិង្សានេះគឺជាបទល្មើសជាក់ស្ដែងហើយដែលសមត្ថកិច្ចពាក់ព័ន្ធមានសិទ្ធិអនុវត្តច្បាប់ដោយមិនចាំបាច់ទទួលបានពាក្យបណ្ដឹងពីប្រជាពលរដ្ឋលោកថាសមត្ថកិច្ចពាក់ព័ន្ធមានកាតព្វកិច្ចកំណត់មុខសញ្ញាវែកមុខជនល្មើសព្រោះថាករណីនេះជាអំពើហិង្សាឃោរឃៅនិងអមនុស្សធម៌បទល្មើសទាំងឡាយណាដែលវាកើតឡើងហើយមន្ត្រីនៅថ្នាក់មូលដ្ឋានដែលជាអ្នកមានការទទួលខុសត្រូវមិនមានចំណាត់ការផ្លូវច្បាប់ខ្ញុំយល់ឃើញថាអាជ្ញាធរដែលមានការសម្រេចចិត្តខ្ពស់គួរតែមានការពិន័យឬក៏ការដកតួនាទីពីព្រោះថាការដែលយើងមន្ត្រីដែលគាត់មិនមានកិច្ចការងារបម្រើប្រជាពលរដ្ឋនិងមានចំណាត់ការដើម្បីធ្វើឲ្យសង្គមមានភាពប្រសើរឡើងដោយសម្ដេចតេជោហ៊ុនសែនលោកមានប្រសាសន៍អញ្ចឹងថាគួរតែវះកាត់មន្ត្រីណាដែលមិនបម្រើប្រជាពលរដ្ឋចេញនោះចាមន្ត្រីសង្គមស៊ីវិលរូបនេះបន្ថែមថានគរបាលមូលដ្ឋានខេត្តរតនគិរីហាក់មិនអើពើស៊ើបអង្កេតរកយុត្តិធម៌ជូនសកម្មជនការពារព្រៃឈើលោកឆនផល្លានោះទេហេតុនេះហើយលោកក៏អំពាវនាវទៅអាជ្ញាធរថ្នាក់ជាតិគួរតែចាត់វិធានការជាបន្ទាន់ដើម្បីកុំឲ្យមានករណីហិង្សាទៅលើអ្នកការពារព្រៃឈើតទៅទៀតចានាងខ្ញុំម៉ៃសុធានីអសីស្រីពីរដ្ឋធានី Washington ចលនានាងកញ្ញាប្រិយមិត្តស្ដាប់ជាទីមេត្រីឃាតកម្មផ្ដាច់ជីវិតលោកខឹមសម្បូរអ្នកកាសែតម្នាក់សិកាខ្មែរនិងកូនប្រុសរបស់លោកឈ្មោះខាត់សរិនភាតាគិតមកត្រឹមថ្ងៃទី11ខែកក្កដាឆ្នាំ2011នេះមានរយៈពេល12ឆ្នាំគត់សង្គមស៊ីវិលទាមទារឲ្យរដ្ឋាភិបាលបញ្ចប់វប្បធម៌នីតិរដ្ឋភាពលើអ្នកកាសែតនិងលើកស្ទួយសេរីភាពសារព័ត៌មានដោយមានចែងនៅក្នុងរដ្ឋធម្មនុញ្ញកម្ពុជាតែអ្នកណាទំនងជាអ្នកនៅពីក្រោយឃាតកម្មលើលោកខឹមសម្បូរតើសមត្ថកិច្ចកម្ពុជានិងភ្នាក់ងារ FBI របស់អាមេរិកដែលស៊ើបអង្កេតករណីបាញ់សម្លាប់អ្នកកាសែតទាំងឪពុកនិងកូននេះរកឃើញតម្រុយអ្វីខ្លះទេរយៈពេល12ឆ្នាំកន្លងទៅនេះចាសសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍អំពីបញ្ហានេះនៅក្នុងពេលឆាប់ៗខាងមុខនេះចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសេចក្តីរាយការណ៍តាក់ទងទៅនឹងផលប៉ះពាល់បញ្ហាជីវភាពដោយវិបត្តិជំងឺ Covid-19 ពលរដ្ឋក្រីក្រខ្វះខាតជាច្រើននៅតែត្អូញត្អែថាពួកគាត់មិនទទួលបានជំនួយឧបត្ថម្ភពីរដ្ឋាភិបាលទេបើទោះបីជាមន្ត្រីរដ្ឋាភិបាលអះអាងថាបានចែកប្រាក់ដល់ពលរដ្ឋប្រមាណ2លាននាក់ទៅហើយក្តីពួកគាត់អំពាវនាវរដ្ឋាភិបាល
ជួយអ្នករងគ្រោះដោយសារតែវិបត្តិជំងឺ COVID-19 ដោយមិនចាំបាច់ទាល់តែមានបានក្រីក្រនោះឡើយព្រោះមានអ្នកធ្លាក់ខ្លួនទីទាល់ក្រច្រើនណាស់ដែលត្រូវការជំនួយជាបន្ទាន់នេះចាប់ពីរដ្ឋធានី Washington លោកមួងណារ៉េតរាយការណ៍អំពីរឿងនេះតំណាងសហគមន៍កសិករក្រីក្រខ្វះខាតនៅតាមខេត្តនានានៅតែបន្តដង្ហោយឲ្យរដ្ឋាភិបាលជួយប្រជាពលរដ្ឋទាំងអស់គ្នាដែលរងផលប៉ះពាល់ដោយសារតែវិបត្តិជំងឺ COVID-19 នេះបើទោះបីជាពួកគាត់មានបានឬក៏គ្មានបានក្រីក្រតែបាត់តាំងតែពីមានវិបត្តិនេះមកអ្នករងគ្រោះធ្លាក់ខ្លួនទីទាល់ក្រមានច្រើនគុណនឹងពីរតំណាងកសិករនៅឃុំព្រែកស្លែងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលលោកស្រីអឿសេរីប្រាប់អាស៊ីសេរីកាលពីថ្ងៃទី8ខែកក្កដាថាប្រជាពលរដ្ឋនៅសហគមន៍លោកស្រីសឹងតែមួយភូមិ 80% ទៅហើយដែលជំពាក់បំណុលធនាគារស្ថានភាពទីទាល់នេះពួកគេប្រវេប្រវាខ្ចីលុយបន្ថែមពីសេវាខ្ចីប្រាក់ឯកជនឯទៀតដែលមិនត្រូវការវត្ថុបញ្ចាំសាំញ៉ាំក៏ប៉ុន្តែការប្រាក់ខ្ពស់ដែលធ្វើឲ្យពួកគាត់កាន់តែជំពាក់គេវ័នកបន្ថែមCOVID នឹងកើតឡើងតគឺតច្រើនតែបីតែខ្ញុំធ្លាប់ធ្វើការងារក្នុងសហគមន៍ធ្លាប់ដាំបន្លែលក់ជួយសមាជិកក្នុងដួលលក់ក៏រៀងពិបាកគាត់ថាពិបាកមួយពិបាកមែនទេណោះមែនពិបាកសពហ្មងអ្នកបាក់តិចមិនធំអ្នកក្រមួយតពីឯងអ្នកល្មមអ្នកអត់ល្មម100ទៅ200អ្នកមួយទៅ2ទៅ3ចឹងទៅដោយសារតែចំនួនអ្នកធ្លាក់ខ្លួនក្រនឹងទាល់កើនឡើងទ្វេដងនៅក្នុងភូមិបែបនេះលោកស្រីស្នើឲ្យរដ្ឋាភិបាលជួយជាលក្ខណៈទូទៅជាងសម្លឹងមើលទៅអ្នកដែលធ្លាប់មានបានក្រីក្រព្រោះក្រមានច្រើនជាងនេះខ្លាំងណាស់មិនមែនតែប៉ុណ្ណឹងនោះទេខ្ញុំនឹកឃើញកាលពីចំនួន91 92ទឹកចំនួនលិចនៅស្រុកកណ្ដាលទៅហ្នឹងគ្រាន់លិចណាលិចណៃហ្មងកាយចំនួនហ្នឹងខ្ញុំឃើញចែកមកបងគឺចែកទូទៅមិនថាតែមានតែគ្រាប់លិចដូចគ្នាលិចទាំងអស់គ្រូលិចទាំងអស់ប៉ុន្តែដល់ពេលកូវីដនេះទៀតដូចជាលិចទាំងអស់ចាហ្នឹងខ្ញុំព្រៀបធៀបទេណាអញ្ចឹងអ្វីដែលខ្ញុំស្នើអ្វីដែលកូនខ្ញុំចង់បានឲ្យទីមួយចែកចាញ់មួយសាចែកឲ្យស្មើគ្នាទៅហើយរដ្ឋាភិបាលគាត់មានបានន័យថាមានរដ្ឋាភិបាលគាត់ចម្រាញ់លើអ្នកដែលក្រខ្លាំងចឹងទៅគាត់បន្ថែមពីលើនឹងទៀតទៅគាត់ស្នើពីអង្គការណាពីជំនួយខាងប្រទេសណាបូកជំនួយទៅលើឲ្យអ្នកដែលក្រខ្លាំងដែលតខ្លាំងទី1ទី2ទី3ទៅហើយអ្នកដែលគាត់មើលទៅខ្លះមានអក្សរសាំងមានឡានអីរៀងទំនើបល្អទៅយើងកាត់គាត់ចោលមួយសារហ្នឹងទៅបើតាមមន្ត្រីរដ្ឋាភិបាលបានអះអាងថារហូតមកត្រឹមថ្ងៃទី8ខែកក្កដាម្សិលមិញនេះរដ្ឋាភិបាលបានចែកលុយដល់គ្រួសារដែលមានបានក្រីក្របានជិតអស់ទៅហើយអនុប្រធានគណៈកម្មការប្រតិបត្តិនៃក្រុមប្រឹក្សាជាតិគាំពារសង្គមលោកសំហេងបរោះថ្លែងនៅក្នុងសន្និសីទសារព័ត៌មាននៅថ្ងៃដដែលនោះថានៅសល់ប្រជាពលរដ្ឋដែលមានបានក្រីក្រតែ 10% ទេតែប៉ុណ្ណោះដែលមិនទាន់ទទួលបានប្រាក់ឧបត្ថម្ភ9ថ្ងៃនេះគឺយើងបានប្រជាពលរដ្ឋ2លានអ្នកទទួលផល50ម៉ឺនគ្រួសារបាទចឹងនេះសល់ប្រហែលជា6ម៉ឺនគ្រួសារទៀតនៅសេសសល់ដែលលោកនៅបន្តមកបើកប្រហែលជា6000 7000ក្នុងមួយថ្ងៃចឹង2លាន3សែនអ្នកដែលយើងបានអនុវត្តជំហាន1ក្នុងជុំទី1នេះគឺយើងមិនបានបញ្ចប់ត្រឹមហ្នឹងទេបើទោះបីជាក្រសួងផែនការអះអាងថាមានប្រជាពលរដ្ឋក្រីក្រនិងមានបានក្រីក្រតែប្រមាណ2លាន3សែននាក់ឬជាង560,000គ្រួសារតែប៉ុណ្ណោះនៅទូទាំងប្រទេសក៏ដោយក៏តួលេខនេះគឺជាតួលេខចាស់ដែលគ្រាន់តែធ្វើបច្ចុប្បន្នភាពបើតាមអ្វីដែលធនាគារពិភពលោករាយការណ៍ថ្មីនេះដែលថាពេលមានវិបត្តិ COVID-19 មានប្រជាពលរដ្ឋខ្មែរប្រមាណ2លាននាក់បន្ថែមទៀតដែលអាចធ្លាក់ខ្លួនក្រីក្រមានន័យថាបើទោះបីជារដ្ឋចែកលុយឲ្យគ្រប់គ្រួសារទាំង76សែននោះក៏ទើបតែបានពាក់កណ្ដាលប៉ុណ្ណោះនៃប្រជាពលរដ្ឋដែលក្រីក្រខ្វះខាតដូច្នេះប្រជាពលរដ្ឋទូទៅដែលរងគ្រោះដោយសារតែវិបត្តិជំងឺ COVID-19 មិនទាន់ទទួលបានជំនួយពីរដ្ឋាភិបាលនៅឡើយទេការចែកបានក្រីក្រនេះទៀតសោតរងការរិះគន់ពីប្រជាពលរដ្ឋថាធ្វើមិនស្មើភាពគ្នានិងប្រកាន់បកពួកហើយរើសអើងនយោបាយប្រជាពលរដ្ឋនៅខេត្តត្បូងឃ្មុំត្អូញត្អែថាអ្នកខ្លះមិនមែនក្រីក្រឯណាទេតែបានក្រីក្រដែរឯអ្នកខ្លះក្រមែនតែនគ្មានខ្សែគ្មានបាក់ពួកនឹងគេអត់បានលុយប្រជាពលរដ្ឋនៅឃុំតាពាំងព្រីងស្រុកដំបែខេត្តត្បូងឃ្មុំលោកសែមចំណានថាភាពអយុត្តិធម៌នេះអាចកាត់បន្ថយបានបើរដ្ឋចែកលុយទូទៅឲ្យតែអ្នកប៉ះទង្គិចដោយសារតែជំងឺ COVID-19 ពលគឺគំធ្វើដោយសពថ្ងៃនេះតាំងពីដើមមកហ្នឹងលក្ខណៈបកពុនយមគឺអ្នកក្រប្រកបគឺគាត់មិនមានបានក្រីក្រមិនធ្វើឲ្យទេអ្នកដែលហ៊ូបានក្រីក្រគឺគេមិនធ្វើឲ្យទេអ្នកដែលមានបានក្រីក្រគឺគេមិនឲ្យទៅដែរគេឲ្យទៅតាមខ្សែបកពុនយមបងប្អូនទោះបីគាត់នៅផ្ទះប៉ុណ្ណាមានម៉ូតូជិះមានស្រែគាត់ទៅធ្វើឲ្យដែរ
អាស៊ីសេរីបានសុំការបំភ្លឺពីមេឃុំតាពាំងព្រីងលោកហិនប៊ុនណាល់អំពីរឿងនេះដែរតែលោកចុចបិទទូរស័ព្ទពេលប្រាប់ថាទេទៅពីខាងវិទ្យុអាស៊ីសេរីសុំបំភ្លឺបញ្ហានេះនោះកន្លងមកលោកហ៊ុនសែនធ្លាប់អះអាងថារដ្ឋាភិបាលត្រៀមប្រាក់រហូតដល់ទៅ$2000 លានដើម្បីដោះស្រាយបញ្ហាប្រជាពលរដ្ឋដែលជួបការលំបាកដោយសារតែវិបត្តិជំងឺ Covid-19 នេះក៏ប៉ុន្តែមកដល់ពេលនេះរដ្ឋទើបតែបញ្ចេញថវិកា$25 លានសម្រាប់ជួយប្រជាពលរដ្ឋដែលមានបានក្រីក្រនិងជួយកម្មករកាត់ដេរនិងវិស័យទេសចរប្រមាណ$10 លានតែប៉ុណ្ណោះប្រាក់នេះប្រហាក់ប្រហែលនឹងតម្លៃសាងសង់ស្នាក់ការគណៈបកប្រជាជនដែលទើបសម្ពោធថ្មីនេះទឹកប្រាក់ដ៏តិចតួចស្រួយស្ដាងនេះគឺមិនសមនឹងទំហំនៃផលប៉ះពាល់នឹងតម្រូវការរបស់ប្រជាពលរដ្ឋនៅទូទាំងប្រទេសនោះទេប្រការនេះធ្វើឲ្យអតីតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងបច្ចុប្បន្នជាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីរិះគន់ថាលោកហ៊ុនសែនចូលចិត្តតែធ្វើនយោបាយបែបប្រជាពិធដ្ឋម្យ៉ាងទៀតអ្នកដែលប៉ះពាល់មែនទែនមិនសូវទទួលបានជំនួយទេនេះដូចទឹកមួយដំណក់ចាក់ទៅក្នុងស្ទឹងនៃថាវារីងនោះតែទឹកនោះវាអត់គ្រប់គ្រាន់ទេមកដំណាក់ផ្សេងសោះបីអាដំណាក់ហ្នឹងក៏មិនដឹងជាចែករបៀបយ៉ាងម៉េចដែរចែកដោយអយុត្តិធម៌ចែកមិនស្មើភាពគ្នាដោយមានការលំអៀងអញ្ចឹងវាអត់ទៅដល់ដៃប្រជាពលរដ្ឋទេហើយខ្ញុំកាត់សម្គាល់ឃើញថាលោកហ៊ុនសែនគាត់និយាយអីនឹងតួលេខដែលគាត់បញ្ចេញកាលមុននឹងគាត់ថាប្រមាណ$2000 លានគាត់ថាមានមាសប្រមាណ30តោននេះគឺគាត់និយាយខ្ចល់ទាំងអស់មិនដែលឃើញស្អីជារូបរាងជាក់ស្ដែងមកដល់ដៃប្រជាពលរដ្ឋទេលោកសំរងស៊ីថាបើប្រទេសគេនៅក្នុងស្ថានភាពបែបនេះរដ្ឋត្រូវបញ្ចេញថវិកាស្ទើរទ្វេដងនៃថវិកាជាតិដើម្បីជួយសង្គ្រោះប្រជាពលរដ្ឋដែលជួបវិបត្តិជាងនេះទៅទៀតរដ្ឋត្រូវរកវិធានការយ៉ាងណាជួយឲ្យប្រជាពលរដ្ឋអាចផ្អាកសងបំណុលធនាគារមួយរយៈសិនមិនមែនដោយលោកហ៊ុនសែនដែលគំរាមរឹបអូសទ្រព្យសម្បត្តិប្រជាពលរដ្ឋដែលគ្មានលទ្ធភាពសងបំណុលនៅក្នុងស្ថានភាពបែបនេះនោះទេចំណែកឯប្រជាពលរដ្ឋសហគមន៍វិញក្រៅពីស្នើចែកលុយជំនួយជួយឲ្យបានទូទៅដោយមិនចាំបាច់ទាល់តែមានបានក្រីក្រពួកគាត់ស្នើឲ្យរដ្ឋាភិបាលរិះរកមធ្យោបាយយ៉ាងណាឲ្យប្រជាពលរដ្ឋអាចរកប្រាក់ចំណូលបានទោះក្នុងស្ថានភាពមានវិបត្តិដូចជារដ្ឋាភិបាលត្រូវជំរុញវិស័យកសិកម្មនិងបណ្ដុះបណ្ដាលជំនាញកសិកម្មដល់កសិករហើយរកទីផ្សារលក់ផលិតផលឲ្យពួកគាត់ព្រមទាំងមានគម្រោងលើកទឹកចិត្តអ្នកដែលធ្វើការងារជួយសហគមន៍ដែលកំពុងជួយប្រជាពលរដ្ឋនៅមូលដ្ឋានខ្ញុំបាទមុងណារ៉េតវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington